អស្សឡាមុអាឡៃគុំវ៉ារ៉ះម៉ាតុលឡាហ៊ីវ៉ាបារកាតុបងប្អូនរួមជំនឿទាំងឡាយជាទីស្រឡាញ់ជាការពិតណាស់ថ្ងៃយូម៉ាឬក៏ថ្ងៃសុក្រវាជាថ្ងៃដ៏អស្ចារ្យមួយប្រចាំសប្តាហ៍សម្រាប់សាសនាអ៊ីស្លាមរបស់យើងហេតុដូច្នេះហើយអល់ឡោះស៊ុបហានហូវ៉ាតាអាឡាទ្រង់បានដាក់កតបកិច្ចលើបណ្ដាបរិសទាំងឡាយណាដែលមិនធ្វើដំណើរឲ្យមានវត្តមាននៅក្នុងមស្ជីដដើម្បីសាឡាតជូម៉ាដើម្បីស្ដាប់ខុតបះបន្ទាប់ពីឬអាសានហៅដើម្បីសាឡាតហើយដូចគ្នានោះដែរនប៊ីមូហាំម៉ាត់សល្លឡោះអាឡៃវ៉ាសាឡាំលោកក៏បានប្រមានដល់បណ្ដាបរិសទាំងឡាយណាដែលធ្វេសប្រហែសដែលប្រងើយកន្តើយដែលខ្ជិលច្រអូសដែលបោះបង់នៃការសាឡាតនាថ្ងៃជុំអាសនោះដូចជាលោកបានមានប្រសាសន៍ក្នុងការថ្លែងសន្ទរកថារបស់លោកមួយដែលលោកបានមានប្រសាសន៍ថាលាយិនតាហ៊ីយិនអកវ៉ាមុនអានវ៉ដអ៊ីហ៊ីមុលជុំអាសមានន័យថាសូមមនុស្សឬក៏ក្រុមណាមួយបោះបង់បញ្ឈប់មានន័យថាបញ្ឈប់នៃការបោះបង់យុមអះអូឡាយខ្ទីមានណាឡោះអាឡាកូលូប៊ីហឹមបើមិនដូច្នោះទេបើពួកគេមិនបញ្ឈប់នៃការបោះបង់យុមអះទេគឺអល់ឡោះស៊ុបហានហូវតាអាឡាទ្រង់នឹងបោះត្រាលើដួងចិត្តរបស់ពួកគេទ្រង់នឹងបិទដួងចិត្តរបស់ពួកគេមិនអោយមានការប្រោះប្រណីការស្រឡាញ់ពីអល់ឡោះស៊ុបហានហូវតាអាឡាឡើយធម្មលាយកូនណមីនអល់ហ្គោហ្វីលីនស៊ុបហានអល់ឡោះប្រសិនបើអល់ឡោះស៊ុបហានហូវតាអាឡាបោះត្រាលើដួងចិត្តរបស់នរណាម្នាក់ហើយបិទដួងចិត្តរបស់នរណាម្នាក់ហើយគឺអ្នកនោះនឹងស្ថិតនៅក្នុងចំណោមអ្នកដែលធ្វេសប្រហែសស្ថិតនៅក្នុងចំណោមអ្នកដែលភ្លេចអល់ឡោះស៊ុបហានហូវតាអាឡាហើយអល់ឡោះស៊ុបហានហូវតាអាឡាក៏ភ្លេចដល់បុគ្គលនោះវិញដូច្នេះហេតុនេះគឺរីកាដោយមូស្លីមវ៉ាសលឡោះអាឡានាប៊ីណាមូហាំម៉ាត់